ាជំរាបសួរប្រិមិត្តថ្ងៃនេះចង់បង្ហាញអំពីការចងទុកថាគីយើងខ្ញុំបាទគឺយើងមានការរចនាចង់ពិសេសតាមដែលនេះគឺសម្រាប់សេតីបាទឬក៏តទៅនឹងព័ត៌មានអំពីសកម្មភាពផ្សេងៗនៅក្នុងខេត្តសៀមរាបបាទបងប្អូនណាថ្ងៃអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការ Subscribe បើសិនមានព័ត៌មានអីបន្ថែមជួយណែនាំសូមសរសេរនៅ Comment ផងបាទអរគុណបាទបាយបាយ